វិស័យកីឡាប្រដាល់បច្ចុប្បន្នអ្នកណាក៏ស្គាល់កីឡាករ Floyd Mayweather ដែរលោក Floyd Mayweather កំពូលកីឡាករប្រដាល់មិនដែលស្គាល់ពាក្យចាញ់លោកគឺជាកីឡាករប្រដាល់សកលសញ្ជាតិអាមេរិកដែលត្រូវបានពិភពលោកចាត់ទុកលោកជាកីឡាករដ៏ល្អបំផុតក្នុងសម័យបច្ចុប្បន្ននេះកីឡាករដែលបានចូលប្រឡូកក្នុងអាជីពកីឡាប្រដាល់អស់រយៈពេល20ឆ្នាំនេះមិនដែលស្គាល់រសជាតិចាញ់ម្ដងណាឡើយពលក្នុងប្រកួត50ដងឈ្នះទាំង50ដងនិងបានបំបាក់កីឡាករកំពូលកំពូលជាច្រើនរបស់ពិភពលោកកីឡាករដែលមានជំនាញការពារនិងកិច្ចរហ័សរូបនេះឈ្នះខ្សែក្រវ៉ាត់ពិភពលោកក្នុងប្រភេទ5ទម្ងន់ផ្សេងគ្នា Floyd បានចូលនិវត្តន៍ពីប្រដាល់នៅក្នុងឆ្នាំ2017ជាមួយនឹងកំណត់ត្រាល្អឥតខ្ចោះក្រោយពេលផ្ដួលកីឡាករក្បាច់គុណចម្រុះConor McGregor ឲ្យចុះចាញ់ក្នុងទឹកទី10តើកីឡាករប្រដាល់វ័យ43ឆ្នាំរូបនេះមានប្រវត្តិតស៊ូយ៉ាងណាទើបអាចអភិវឌ្ឍខ្លួនរហូតដល់ក្លាយទៅជាកីឡាករលំដាប់ពិភពលោកបែបនេះបោះបង់ការសិក្សាចាប់យកកីឡាប្រដាល់ Floyd Mayweather កើតនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ1977ក្នុងរដ្ឋ Michigan សហរដ្ឋអាមេរិកក្នុងគ្រួសារដែលមានឈាមជ័រជាអ្នកប្រដាល់ឪពុករបស់លោកឈ្មោះ Floyd Mayweather Seniorជាអ្នកប្រដាល់ប្រភេទទម្ងន់មធ្យមខណៈពូរបស់គេឈ្មោះ Jeff និង Roger Mayweather ក៏ជាអ្នកប្រដាល់អាជីពដែរឪពុកបានណែនាំកូនប្រុសនេះឲ្យស្គាល់កន្លែងហាត់ប្រាណនៅពេលគេចេះដើរនៅអាយុ7ឆ្នាំ Floyd បានពាក់ស្រោមដៃប្រដាល់ជាលើកដំបូងជីវិតគ្រួសាររបស់លោកមានភាពស្មុគស្មាញខ្លាំងណាស់ព្រោះឪពុកគឺជាអ្នកចែកចាយគ្រឿងញៀននៅក្នុងឆ្នាំ1978ឪពុករូបនេះត្រូវបានគេបាញ់ចំជើងខណៈពេលដែលកំពុងពោកុមារ Floyd នៅក្នុងដៃនៅឆ្នាំ1993ឪពុករបស់ Floyd ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារពីបទជួញដូរគ្រឿងញៀនចំណែកម្ដាយឈ្មោះ Deborah ជាអ្នកញៀនថ្នាំបន្ទុកមើលថែកុមារ Floyd ត្រូវធ្លាក់លើជីដូនកុមារដែលឃ្លាតឆ្ងាយពីឪពុកម្ដាយរូបនេះបានស្រវាចាប់យកការប្រដាល់ជាដើមទុនសម្រាប់ចិញ្ចឹមជីវិតមិនយូរប៉ុន្មានរូបគេបានអភិវឌ្ឍជំនាញប្រដាល់យ៉ាងល្អនិងតម្រូវឲ្យខ្លាយខ្លួនទៅជាអ្នកប្រដាល់អាជីពFloyd បានចូលសិក្សានៅវិទ្យាល័យ Ottawa Hills ប៉ុន្តែក្រោយមកគេបានបោះបង់ចោលការសិក្សាដើម្បីចាប់យកអាជីពប្រដាល់ដើម្បីចិញ្ចឹមជីវិតចាប់ផ្ដើមអាជីពប្រដាល់កីឡាករស្បែកខ្មៅរូបនេះមានភាពជោគជ័យគួរឲ្យកត់សម្គាល់លើអាជីពជាអ្នកប្រដាល់លោកបានឈ្នះស្រោមដៃមាសជាតិនៅក្នុងឆ្នាំ1993 1994 និងឆ្នាំ1996នៅក្នុងឆ្នាំ1996Floyd បានចូលរួមក្នុងព្រឹត្តិការណ៍កីឡាអូឡ িম্প ិកអាត់ឡង់តានិងបានឈ្នះមេដាយសំរឹទ្ធក្នុងប្រភេទទម្ងន់សំឡីនៅក្នុងឆ្នាំដដែលលោកបានប្រកួតជាលក្ខណៈអាជីពជាលើកដំបូងជាមួយកីឡាកររ៉ូបឺតូអាប៉ូដាកានិងបានទទួលជ័យជំនះយ៉ាងស្រួលកីឡាករ Floyd បានបន្តកំណត់ត្រាឈ្នះរបស់ខ្លួនរហូតដល់ដើមឆ្នាំ1998ដោយជ័យជំនះរបស់ Floyd ភាគច្រើនសុទ្ធតែផ្ដួលដៃគូប្រកួតឲ្យសន្លប់ជំនាញប្រដាល់របស់ Floyd នៅលើសង្វៀនបានធ្វើឲ្យលោកមានភាពលេចធ្លោនិងមានប្រជាប្រិយភាពយ៉ាងខ្លាំងនៅក្នុងពិភពកីឡាប្រដាល់បន្ទាប់ពីបានប្រកួតជាលក្ខណៈអាជីពបាន14ដងឪពុករបស់ Floyd បានធ្វើជាគ្រូបង្ហាត់បន្ទាប់ពីត្រូវបានដោះលែងចេញពីពន្ធនាគារក្រោមការជួយបង្វឹករបស់ឪពុកជំនាញប្រដាល់របស់កីឡាករ Floyd រីកចម្រើនគួរឲ្យកត់សម្គាល់ Floyd បានចំណាយរយៈពេល2ឆ្នាំដើម្បីឈ្នះខ្សែក្រវ៉ាត់ពិភពលោកជាលើកដំបូង WBC Super Featherweightក្នុងប្រភេទទម្ងន់58គីឡូក្រាមក្រោយពេលយកឈ្នះកីឡាករជេណារ៉ូហឺណាន់ដេសនៅក្នុងឆ្នាំ1998លោកក៏បានក្លាយទៅជាកីឡាករអូឡ িম্প ិកអាមេរិកដំបូងបង្អស់ដែលបានឈ្នះខ្សែក្រវ៉ាត់ពិភពលោកក្នុងឆ្នាំ1999លោកបានការពារខ្សែក្រវ៉ាត់បានដោយជោគជ័យចំនួន3លើកក្នុងការប្រកួតជាមួយកីឡាករខាក់ឡូរីកូចាស់ស្ទីនជូកូនិងកីឡាករខាឡូសជីរេណានៅដើមឆ្នាំ2000Floyd បន្តការពារខ្សែក្រវ៉ាត់ពិភពលោកបានដោយជោគជ័យជាលើកទី4ក្រោយពេលយកឈ្នះលើកីឡាករ Grigorio Vargas ក្នុងពេលជាមួយគ្នានោះដែរកីឡាករ Floyd បានបណ្ដេញឪពុករបស់ខ្លួនចេញពីតំណែងជាអ្នកគ្រប់គ្រងនិងបានតែងតាំងលោក James Prince ជំនួសវិញក្រោយមកលោក Roger Mayweather ដែលត្រូវជាពូបានវិលត្រឡប់មកធ្វើជាគ្រូបង្វឹកវិញសម្រាប់ការប្រកួតរបស់ Floyd ជាមួយកីឡាករ Emmanuel Burtonនៅថ្ងៃទី26ខែមេសាឆ្នាំ2001កីឡាករ Floyd Mayweather ត្រូវគេវាយឲ្យរាប់ជាលើកដំបូងក្នុងអាជីពនៅក្នុងជំនួបជាមួយកីឡាករ Carlos Hernandez ក្នុងទឹកទី6ប៉ុន្តែចុងបញ្ចប់នៃការប្រកួត Floyd បានទទួលជ័យជំនះនៅក្នុងទឹកទី12
ការប្រកួតចុងក្រោយក្នុងប្រភេទទម្ងន់សម្លីហ្វ្លុយបានជួបកីឡាករជីសឺឆាវេសដែលមានកំណត់ត្រាប្រកួតឈ្នះចំនួន31ដងជាប់គ្នានៅក្នុងជំនួបនោះកីឡាករហ្វ្លុយការពារខ្សែក្រវ៉ាត់ពិភពលោកទម្ងន់សម្លី WBC ជាលើកទី8ហ្វ្លុយបានយកឈ្នះលើកីឡាកររូបនោះនិងបានការពារខ្សែក្រវ៉ាត់ពិភពលោករបស់ខ្លួនបានដោយជោគជ័យនៅខែមេសាឆ្នាំ2003ហ្វ្លុយការពារខ្សែក្រវ៉ាត់ទម្ងន់ស្រាល WBC Lightweight Title បានជោគជ័យក្រោយពេលយកឈ្នះកីឡាករ Victoria Nososa ដោយពិន្ទុនៅឆ្នាំ2004កីឡាករហ្វ្លុយបានចេញប្រកួតក្នុងប្រភេទទម្ងន់63គីឡូក្រាមជាលើកដំបូងនិងបានយកឈ្នះជើងឯក DeMarcus Chopchop Colley កំពូលកីឡាករដែលត្រូវបានគេកោតសរសើរពីជំនាញគិតយ៉ាងរហ័សនេះបានបន្តកំណត់ត្រាឈ្នះរបស់ខ្លួនរហូតបន្ទាប់ពីបានយកឈ្នះលើកីឡាករកំពូលជាច្រើនអ្នកនៅថ្ងៃទី5ខែឧសភាឆ្នាំ2007កីឡាករ Floyd Mayweather បានប្រកួតជាមួយកីឡាករ Oscar De La Hoya នោះគឺជាការប្រកួតដ៏តានតឹងសម្រាប់កីឡាករ Floyd ហើយជាលទ្ធផលរូបគេបានឈ្នះពិន្ទុដោយមិនឯកច្ឆន្ទនិងដណ្ដើមបានខ្សែក្រវ៉ាត់ WBC បន្ទាប់ពីការឈ្នះប្រកួតនោះកីឡាករ Floyd បានប្រកាសចូលនិវត្តន៍ពីប្រដាល់ប៉ុន្តែមិនយូរប៉ុន្មានលោកបានប្រកាសត្រឡប់មកចូលប្រដាល់វិញការប្រកួតបន្ទាប់របស់ Floyd គឺត្រូវប៉ះអ្នកប្រដាល់សញ្ជាតិអង់គ្លេសដ៏ល្បីឈ្មោះគឺ Ricky Hatton ការប្រកួតកើតឡើងនៅថ្ងៃទី8ខែធ្នូឆ្នាំ2007ហើយនោះគឺជាការប្រកួតប្រភេទទម្ងន់មធ្យមដ៏ធំបំផុតរវាងកីឡាករមិនដែលស្គាល់រសជាតិចាញ់ទាំងពីរអ្នកនេះនៅក្នុងការប្រកួតនោះហ្វ្លុយគ្រប់គ្រងការប្រកួតតាំងពីទឹកដំបូងរហូតដល់អាចផ្ដួលកីឡាកររីកគីហាតតុនឲ្យសន្លប់នៅក្នុងទឹកទី10និងបានឈ្នះខ្សែក្រវ៉ាត់ពិភពលោកប្រភេទទម្ងន់មធ្យមនៅគ្រានោះហ្វ្លុយបានប្រកាសចូលនិវត្តន៍ពីប្រដាល់ម្ដងទៀតប៉ុន្តែរយៈពេល21ខែក្រោយមកលោកបានប្រកាសចូលវិស័យកីឡាប្រដាល់វិញដើម្បីធ្វើការប្រកួតជាមួយកីឡាករសញ្ជាតិមិចស៊ីកូរ៉ាន់ម៉ានូអែលម៉ាកេសនិងបានយកឈ្នះលើគូប្រកួតយ៉ាងងាយស្រួលនៅឆ្នាំបន្តទៀតកីឡាករហ្វ្លុយបានយកឈ្នះសុទ្ធតែកីឡាករកំពូលរបស់ពិភពលោកជាច្រើនដូចជាសានមូស្លីក្នុងឆ្នាំ2010កីឡាករវីកធ័រអុកធីសក្នុងឆ្នាំ2011កីឡាករមីហ្គែលខូតូក្នុងឆ្នាំ2012ចំណែកពីឆ្នាំ2013ដល់ឆ្នាំ2017ហ្វ្លុយបានយកឈ្នះលើកីឡាករខានីឡូអាល់វ៉ារេសម៉ាកូសម៉ៃដាណាកីឡាករដ៏ល្បីរបស់ហ្វីលីពីនមេនីផាគីអៅនិងចុងក្រោយប្រកួតយកឈ្នះកីឡាករខនឺម៉ាក់ហ្គ្រីហ្គ័រមុនពេលហ្វ្លុយប្រកាសចូលនិវត្តន៍ជាថ្មីម្ដងទៀតរហូតដល់សប្ដាហ៍ថ្ងៃនេះជាប្រុសសង្ហាសាច់ដុំសម្បូរស្នាយហ្វ្លុយមានអាជីពដ៏ជោគជ័យប៉ុន្តែជីវិតផ្ទាល់ខ្លួនរបស់លោកប្រហែលធ្វើឲ្យអ្នកមានការភ្ញាក់ផ្អើលនិងមិនគួរឲ្យជឿលោកមានទំនាក់ទំនងស្នេហាជាមួយមនុស្សស្រីជាច្រើនអ្នកប៉ុន្តែមិនដែលបានរៀបការជាមួយអ្នកណាម្នាក់ឡើយហ្វ្លុយជឿជាក់ថាបុរសគួរតែមានស្រីច្រើនតាមលទ្ធភាពដែលគេអាចធ្វើទៅបានហ្វ្លុយមានកូនចំនួន4នាក់ប្រុស2និងស្រី2ជាមួយនឹងស្ត្រីជាច្រើនដែលលោកមានទំនាក់ទំនងស្នេហាជាមួយនៅខាងក្រៅសង្វៀនកីឡាករហ្វ្លុយមេវេដឺត្រូវប្រយុទ្ធនឹងរឿងរ៉ាវជាច្រើននៅចុងខែធ្នូឆ្នាំ2011ចៅក្រមទីក្រុង Las Vegas បានកាត់ទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល90ថ្ងៃបន្ទាប់ពីលោកទទួលសារភាពចំពោះការចោទប្រកាន់ពីបទប្រើអំពើហិង្សាក្នុងគ្រួសារកីឡាករសម្បូររឿងអាស្រូវរូបនេះធ្លាប់ត្រូវប៉ូលីសចាប់ខ្លួនជាច្រើនលើកច្រើនសារចាប់ពីឆ្នាំ2002មកក្នុងករណីធ្វើបាបនិងប្រើហិង្សានៅក្នុងទីក្រុង Las Vegas និង Grand Rapids ដែលជាទីក្រុងកំណើតរបស់លោកទ្រព្យសម្បត្តិរងបានពីអាជីពប្រដាល់កីឡាករកម្ពុជា1.72រូបនេះរកប្រាក់ចំណូលបានយ៉ាងច្រើនពីភាពជោគជ័យក្នុងវិស័យប្រដាល់កិត្តិកម្មឆ្នាំ2020នេះ Floyd ត្រូវបានគេប៉ាន់ស្មានថាមានទ្រព្យសម្បត្តិសរុបចំនួន$450,000,000នេះបើយោងតាមគេហទំព័រ Celebrity Network ក្រៅពីនេះលោកបង្កើតក្លឹបប្រដាល់មួយផងដែរឈ្មោះ Mayweather Boxing Club ទស្សនៈសម្រាប់ភាពជោគជ័យរបស់កីឡាករ Floyd Mayweather អ្នកមានថ្ងៃល្អអ្នកមានថ្ងៃអាក្រក់ប៉ុន្តែអ្វីដែលសំខាន់នោះគឺភាពរីកចម្រើនខាងបញ្ញាស្មារតីប្រសិនបើអ្នកធ្វើការបានល្អអ្នកនឹងទទួលបានប្រាក់ខែខ្ពស់សម្ញដូចនោះហើយជារបៀបនៃការរស់នៅប្រសិនបើអ្នកខិតខំអ្នកនឹងទទួលបានលទ្ធផលល្អប្រសិនបើអ្នកនិយាយពាក្យថាខ្ជិលអ្នកនឹងនៅបាត់ជាមួយមនុស្សដែលនៅខាងក្រោមប្រសិនបើអ្នកប្រយុទ្ធដោយកំហឹងអ្នកធ្វើឲ្យមានកំហុសជាច្រើនប៉ុន្តែនៅពេលដែលអ្នកប្រយុទ្ធដ៏អស្ចារ្យដូចជាខ្ញុំអ្នកមិនអាចធ្វើខុសបានទេខ្ញុំជឿជាក់លើជំនាញរបស់ខ្ញុំជឿជាក់លើទេពកោសលរបស់ខ្ញុំប្រសិនបើគ្មានអ្នកណាជឿលើ Floyd Mayweather ទេគឺខ្ញុំជឿលើខ្ញុំ
អ្នកអាចយកខ្ញុំទៅកន្លែងណាក៏បានអ្នកអាចនាំខ្ញុំទៅឋានព្រះច័ន្ទហើយជួយខ្ញុំចុះអ្នកទាំងអស់គ្នានឹងព្យាយាមធ្វើដំណើរទៅឋានព្រះច័ន្ទដើម្បីមើលខ្ញុំប្រកួតរាល់ពេលដែលខ្ញុំចេញទៅក្រៅដើម្បីប្រកួតលេខរបស់ខ្ញុំគឺ100លានដុល្លារឬប្រសើរជាងនេះអ្នកត្រូវតែដើរទូអាក្រក់ជាទូអាក្រក់នោះហើយបានធ្វើឲ្យខ្ញុំខ្លាចជាមនុស្សអាក្រក់ខ្ញុំធ្លាប់បានធ្វើវាធ្វើឲ្យខ្ញុំធ្វើការកាន់តែខ្លាំងហើយវាធ្វើឲ្យខ្ញុំប្រកួតក៏កាន់តែខ្លាំងដែរ